រដាល់គុនខ្មែរគុំម៉ារ៉ាតុនវគ្គនៃប្រវត្តិទឹកទី1ចារនីវណ្ណរមជុំគ្នាក្នុងការប្រគល់គុនពិសេសនេះទៅក្រុមដំណាក់ថ្នាក់លានទីសំលៀកបំពាក់ខ្សែភ្នែកគុនចាចាក់សម្រាប់ការប្រគល់គុននេះគឺសំខាន់ដែលជាខ្មែរខ្ញុំកត់ការប្រគល់ចាដល់មកដល់ទៅបបាយវគ្គនៃប្រវត្តិបបាយក្រហមផឹកសីមាដែលបង្គំខ្ញុំផឹកសីមាអាឡានីជុំមកអង្គយូរទៅខ្មែរចាញាក់លើញាក់ក្រាំឆ្លងលើឆ្លងSo
Thank you.
សាទរមកពីគុកសេហាបាទជម្រាបសួរ